រដ្ឋមន្ត្រីក្រសួងពាណិជ្ជកម្មឥណ្ឌាបានថ្លែងថាឥណ្ឌាបានកំពុងស្វែងរកភាពជាដៃគូរាយដ៏សំខាន់ជាមួយនឹងសហរដ្ឋអាមេរិកតាមភាពជាដៃគូរាយនេះមានសារៈសំខាន់ដោយមិនដាច់សូមទស្សនៈសេគីរិកា រដ្ឋមន្ត្រីក្រសួងពាណិជ្ជកម្មឥណ្ឌានៅថ្ងៃសៅរ៍បានលើកឡើងថាឥណ្ឌាបាននឹងកំពុងស្វែងរកកិច្ចព្រមព្រៀងភាពជាដៃគូរាយដ៏សំខាន់ជាមួយនសារដ្ឋអាមេរិកខណៈលោកមានក្តីសង្ឃឹមថានឹងមានកិច្ចពិភាក្សាលើកិច្ចព្រមព្រៀងពាណិជ្ជកម្មដ៏ទូលំទូលាយរវាងប្រទេសទាំងពីរនេះបើយោងតាមសារព័ត៌មាន Reuters ចេញផ្សាយនៅថ្ងៃទី19ខែតុលាឆ្នាំ2024ខ្ញុំបានស្នើឲ្យអនុស ரண ៈនៃការយកយល់សំខាន់សំខាន់คล้ายទៅជាភាពជាដៃគូរាយដ៏សំខាន់ហើយคล้ายជាចំណុចចាប់ផ្តើមដើម្បីคล้ายជាកិច្ចព្រមព្រៀង ពាណិជ្ជកម្មសេរីនេះបើតាមសម្ដីលោកប្រយូសកូយ៉ាល់បានប្រាប់អ្នកសាព័ត៌មានក្នុងសិនិសិដ្ឋសាព័ត៌មានមួយនៅទីក្រុង New Delhi កាលពីដើមខែនេះឥណ្ឌានិងសាររដ្ឋអាមេរិកបានចោះកិច្ចប្រំព្រៀងដំងមួយដើម្បីសហការលើការពង្រឹងខ្សែចរព័ត្រផ្គត់ផ្គង់ក្នុងប្រទេសទាំងពីរសម្រាប់រ៉ែលីជុំលោហៈធាតកូបងនិងរ៉ែសំខាន់សំខាន់វិសេសទៀតដែលប្រើប្រាស់ក្នុងរយនអកេសនីនិងកម្មវិធីធម្មពលស្អាតការចោះអនុសរណៈមិនមានលក្ខណៈដូចកិច្ចប្រំព្រៀងពាណិជ្ជកម្មរ៉ែសំខាន់ពេញលី ទេដែលអនុញ្ញាតឲ្យឥណ្ឌានឹងទទួលបានផលប្រយោជន៍ពីអនុធានពុនរយនអាកេសនីអាមេរិកចំនួន7,500ដុល្លារក្នុងមួយគ្រឿងកិច្ចព្រមព្រៀងពាណិជ្ជកម្មបដោតលិរាយគឺជាការបើកផ្ទាំងថ្មីមួយជាមជ្ឈបាយដែររដ្ឋាភិបាលរបស់ប្រធានាធិបតីអាមេរិកជូបៃដិនសង្ឃឹមថានឹងបើកលទ្ធភាពសម្រាប់បណ្ដាប្រទេសសម្ព័ន្ធមិត្តដែលអាចទៅຈັດបាននៅអនុធានពុនចំនួន7,500ដុល្លារក្នុងរយនអាកេសនីមួយគ្រឿងដែលបានចែងនៅក្នុងច្បាប់កាត់បន្ថយអតិផរណាដែលបដោត បញ្ហាអកាសធាតុរបស់សាររដ្ឋអាមេរិកកាលពីឆ្នាំមុន